ព្រះសង្ឃអាចារ្យគណៈកម្មការវត្តនិងប្រជាពលរដ្ឋដែលរស់នៅជុំវិញវត្តព្រះវិហារសួរបាននាំគ្នាប្រពៃពិធីប្រណាំងគោក្របីសេះប្រកួតកីឡាបោកចំបាប់និងលេងល្បែងប្រជាប្រិយនានាទៅតាមទម្លាប់របស់អ្នកស្រុកដើម្បីសុំសេចក្តីសុខសប្បាយសម្រាប់មនុស្សសត្វជាពិសេសរួមគ្នាថែរក្សាការពារទំនៀមទម្លាប់ប្រពៃណីដែលដូនតាបានបន្សល់ទុកជាយូរលង់មកហើយទុកឲ្យមនុស្សចំនួនក្រោយបន្តថែរក្សាកុំឲ្យបាត់បង់ព្រះភិក្ខុខុនប៊ុនថនគង់នៅក្នុងវត្តព្រះវិហារសួរបានមានធរៈដីកាឲ្យដឹងនៅក្នុងថ្ងៃភ្ជុំបិណ្ឌនិងក្រោយពិធីប្រណាំងក្របីនិងសេះថាជារៀងរាល់ឆ្នាំពុទ្ធបរិស័ទតែងតែនាំគ្នាប្រកបការប្រកួតកីឡា3ប្រភេទដែលមានការចាប់អារម្មណ៍ខ្លាំងនៅក្នុងថ្ងៃភ្ជុំធំនេះក្នុងនោះមានកីឡាប្រណាំងក្របីប្រណាំងសេះបោកចំបាប់ខ្មែរបុរាណនិងលេងល្បែងប្រជាប្រិយមួយចំនួនទៀតធ្វើឲ្យក៏ក្រើកនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនាថ្ងៃទី20ខែកញ្ញានេះក្នុងបរិវេណវត្តព្រះវិហារសួរដែលស្ថិតក្នុងភូមិវិហារជើងឃុំវិហារសួរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលព្រះតេជគុណបានមានធរៈដេកាថានៅក្នុងកម្មវិធីភ្ជុំបិណ្ឌនៅក្នុងវត្តព្រះវិហារសួរមានកម្មវិធី3ដែលជាទូទៅមានការចាប់អារម្មណ៍ខ្លាំងមួយគឺការប្រណាំងកបីហើយមួយទៀតគឺពិធីបោកចំបាប់ក៏ហើយនឹងមួយទៀតហ្នឹងគឺការលេងល្បែងប្រជាប្រិយក្នុងកម្មវិធីភ្ជុំបិណ្ឌហ្នឹងមិនមែនលេងឡំជាមួយសាសនាទេគឺគេមានគណៈកម្មការតាមផ្នែកផងគេហើយមានពេលវេលាកំណត់ជាក់ស្ដែងដោយការប្រណាំងកបីគឺចាប់ពីម៉ោង7ដល់ម៉ោង8ហើយពិធីចំបាប់ចាប់ពីម៉ោង8ដល់ម៉ោង11ហើយល្បែងជាប្រិយចាប់ពីម៉ោង2ដល់ម៉ោង5ហ្នឹងហើយហើយមានគណៈកម្មការគេបែងចែកទៅតាមនឹងទៅហើយមានការឧបត្ថម្ភគាំទ្រពីបច្ចេកទេសដើម្បីលើកស្ទួយវិស័យទាំង3ហ្នឹងឲ្យមានភាពរីកចម្រើននិងដើម្បីការពារទំលៀមទម្លាប់ប្រពៃណីជាតិខ្មែរយើងព្រះអង្គបានបញ្ជាក់ថាពិធីនេះបានកាត់ឡើងជាយូរលង់មកហើយតែត្រូវបាត់បង់ក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតតែក្រោយប្រទេសជាតិមានសុខសន្តិភាពពិធីនេះបានកាត់ឡើងជាថ្មីនិងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីប្រជាពលរដ្ឋបរិស័ទចិត្តឆ្ងាយពិសេសស្រទាប់យុវជននៅក្នុងតំបន់ជុំវិញនេះបានរួមគ្នាយ៉ាងកោះកោដើម្បីជានិមិត្តរូបនិងថែរក្សាការពារទំលៀមទម្លាប់មួយនេះព្រះអង្គបានអំពាវនាវឲ្យយុវជនគ្រប់ចំនួនបន្តថែរក្សាវប្បធម៌ខ្មែរយើងដែលដូនតាបានបន្សល់ទុកឲ្យគង់វង្សយូរអង្វែងតរៀងទៅកុំឲ្យបាត់បង់លោកមេខុងវិហេសួរបានរំលឹកនៅមុនពេលប្រកួតកីឡាចំបាប់បុរាណខ្មែរក្នុងឱកាសនោះថានៅវត្តវិហេសួរបានរៀបចំឲ្យមានការប្រកួតកីឡាជាលក្ខណៈប្រពៃណីចំនួន4ប្រភេទផ្សេងៗគ្នាដែលចាប់ពីម៉ោង7ព្រឹកដល់ម៉ោង9ព្រឹកកីឡាប្រណាំងក្របីនិងប្រណាំងសេះក្នុងនោះប្រណាំងក្របីមាន21គូនិងប្រណាំងសេះចំនួន15គូការប្រណាំងនេះធ្វើឡើងជាលក្ខណៈប្រពៃណីប៉ុណ្ណោះដោយពុំមានបែងចែកអ្នកចាញ់និងអ្នកឈ្នះនោះទេប៉ុន្តែអ្នកដែលចូលរួមប្រកួតទទួលបានប្រាក់ឧបត្ថម្ភបន្តិចបន្តួចទៅតាមគណៈកម្មការរៀបចំព្រោះថវិកាទាំងនោះបានមកពីការឧបត្ថម្ភពីសប្បុរសជនស្ថាប័នរដ្ឋមួយចំនួននិងពីព្រះចៅអធិការវត្តចំណែកកម្មវិធីចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់គឺការប្រកួតកីឡាចំបាប់បុរាណខ្មែរដែលក្នុងនោះមានរហូតទៅដល់21គូឯណោះ
ការប្រកួតនេះមានការបែងចែករវាងអ្នកឈ្នះនិងអ្នកចាញ់ដោយអ្នកឈ្នះទទួលបានប្រាក់ឧបត្ថម្ភចំនួន 30,000 រៀលឯអ្នកចាញ់ទទួលបាន 20,000 រៀលនៅថ្ងៃរសៀលក៏មានការលេងល្បែងប្រជាប្រិយផ្សេងៗដូចជារាប់ដណ្ដើមកៅអីនិងឡើងសសរខ្លាញ់ជាដើមយុវជនសេងហុងជាកីឡាករមហាជនផ្នែកបោកចំបាប់បានលើកឡើងថាដោយសារស្រឡាញ់វិស័យកីឡាផងនិងមានចិត្តចូលរួមរក្សាវប្បធម៌និងទំនៀមទម្លាប់របស់អ្នកស្រុកកុំឲ្យបាត់បង់ប្អូនផ្ទាល់បានចូលរួមចំនួន2ឆ្នាំមកហើយនៅឆ្នាំក្រោយៗទៀតក៏នៅតែចូលរួមផងដែរមួយវិញទៀតនឹងទៀងកងយុវជនក្រោយៗឲ្យចូលរួមឲ្យបានច្រើនដើម្បីរួមគ្នាការពារវប្បធម៌មួយនេះឲ្យគង់វង្សលោកឡុងថិនគណៈកម្មការរៀបចំការប្រកួតបានរៀបរាប់ថាប្រពៃណីមួយនេះមានតាំងពីបុរាណមកម្ល៉េះជាមួយគ្នានោះលោកក៏អំពាវនាវសូមឲ្យបងប្អូនចូលរួមថែរក្សាប្រពៃណីទំនៀមទម្លាប់ខ្មែរនិងមិនត្រូវឆ្លួរប្រកែកគ្នាឡើយសូមឲ្យប្រពៃណីដល់យុវជនទូទាំងប្រទេសទូទាំងឃុំតាមខេត្តឲ្យដល់ដល់ទៅចូលឆ្នាំបិណ្ឌភ្ជុំនឹងឧទាចូលមកលេងក្នុងស្រុកក្នុងភូមិរបស់ខ្ញុំនឹងឲ្យបានអធិកអធមសុបាយទាំងអស់គ្នាអត់មានទាស់តែងអីគ្នាទេបាទអញ្ចឹង